អ៊ុយក្រែនប្រកាសថាខ្លួនគេកំពុងតែរងចាំប្រព័ន្ធវិស៊ីណាសាំពីសហរដ្ឋអាមេរិកដើម្បីបើកប្រតិបត្តិការវាយប្រហារបាញ់ទម្លាក់យន្តហោះចម្បាំងរបស់រុស្ស៊ីបាញ់ស្កាត់ទម្លាក់គ្រាប់មីស៊ីលរបស់រុស្ស៊ីនិងបាញ់ទម្លាក់យន្តហោះ drone របស់ប្រទេសមហាអំណាចនេះដែលប្រមាណថ្ងៃចុងក្រោយនេះប្រទេសមហាអំណាចនេះបើកប្រតិបត្តិការសឹកបាញ់ប្រហារលើទីក្រុងគីវលើទីក្រុងផ្សេងផ្សេងទៀតនៅទូទាំងប្រទេសអ៊ុយក្រែនដោយបាញ់កំទេចអាគីខ្ពស់ខ្ពស់និងទៅលើលំនៅឋានរបស់ប្រជាជនរថយន្តរបស់ប្រជាជនទៀតផងបណ្ដាញផ្សាយព័ត៌មាន Newsweek បានចុះផ្សាយថានៅពេលនេះកងទ័ពអ៊ុយក្រែនកំពុងតែរងចាំការប្រើប្រាស់ប្រព័ន្ធមីស៊ីលរបស់សហរដ្ឋអាមេរិក NASAMS ដែលត្រូវបានសេតវិមានបញ្ជាក់ថាប្រព័ន្ធមីស៊ីលនេះនឹងទៅដល់ដៃកងទ័ពអ៊ុយក្រែនដល់ឆាប់ៗនេះក្រសួងការពារជាតិអ៊ុយក្រែនប្រកាសថាកងទ័ពរបស់ខ្លួនបានវឹកវើនចេះសពគ្រប់អស់ហើយក្នុងការប្រើប្រាស់អាវុធធុនធ្ងន់របស់អាមេរិកប្រភេទនេះហើយនៅពេលនេះរងចាំតែទទួលអាវុធប្រភេទនេះដើម្បីដាក់ពង្រាយនិងបើកប្រតិបត្តិការវាយប្រហារទៅលើទឹកដីទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីនិងបាញ់កំទេចយន្តហោះចម្បាំងបាញ់ស្កាត់គ្រាប់មីស៊ីលនិងយន្តហោះ drone របស់រុស្ស៊ីតែប៉ុណ្ណោះនៅលើបណ្ដាញសង្គម Facebook មួយរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ុយក្រែនអេលិកស៊ីរេនេស្កូបានបញ្ជាក់ថាកងទ័ពអ៊ុយក្រែនបានបង្ខិតប្រើប្រាស់អាវុធប្រភេទ NASAM របស់សហរដ្ឋអាមេរិកនេះគឺចេះអស់ទៅហើយដែលសហរដ្ឋអាមេរិកយកទៅបង្ខិតបង្រៀនបឹកវើននៅលើទឹកដីរបស់អាមេរិកផងនិងមួយផ្នែកទៀតទៅបង្ខិតបង្រៀននៅលើទឹកដីនៃប្រទេសនៅអឺរ៉ុបខាងកើតហើយពួកគេចេះប្រើប្រាស់អាវុធរបស់ពួកប្រចាំប្រទេសនេះគឺអស់ទៅហើយមិនមែនត្រឹមតែអាវុធរបស់សហរដ្ឋអាមេរិកនោះទេលោកបានបញ្ជាក់ទៀតថាមកដល់ពេលនេះប្រព័ន្ធមីស៊ីលដែលអ៊ុយក្រែនកំពុងតែប្រើប្រាស់នៅក្នុងដៃនេះគឺប្រភេទបាញ់ទម្លាក់យន្តហោះនិងបាញ់ទម្លាក់គ្រាប់មីស៊ីលផងនោះគឺប្រទេសអាល្លឺម៉ង់គឺមានប្រទេសអាល្លឺម៉ង់ហើយនៅពេលនេះកងទ័ពអ៊ុយក្រែនកំពុងតែរងចាំការប្រើប្រាស់អាវុធប្រព័ន្ធមីស៊ីលរបស់ពួកប្រចាំប្រទេសផ្សេងៗទៀតក្នុងនោះគឺសហរដ្ឋអាមេរិកដែលសន្យាផ្ដល់អាវុធប្រភេទនេះច្រើនជាងគេប្រព័ន្ធមីស៊ីល NASAM ត្រូវបានគេប្រដូចទៅនឹងប្រព័ន្ធមីស៊ីលរបស់អ៊ីស្រាអែលអៃរ៉ាន់ដាំដែលវាអាចបាញ់ធ្លាក់យន្តហោះចម្បាំងវាអាចបាញ់ស្កាត់គ្រាប់មីស៊ីលនិងបាញ់ទម្លាក់យន្តហោះ drone បានយ៉ាងងាយបំផុតគឺមានប្រសិទ្ធភាពសហរដ្ឋអាមេរិកប្រកាសថាខ្លួនគេបញ្ជូនប្រព័ន្ធមីស៊ីល NASAM ទៅឲ្យអ៊ុយក្រែនលើកនេះគឺឲ្យចំនឹងស្ថានភាពដ៏ក្តៅគគុកដែលអ៊ុយក្រែនរងគ្រោះធ្ងន់ធ្ងរដោយសារតែការបាញ់ពីរុស្ស៊ីដែលរុស្ស៊ីប្រើប្រាស់នៅប្រព័ន្ធដែលរុស្ស៊ីបាញ់ដោយមីស៊ីលអន្តរទ្វីបបាញ់ដោយយន្តហោះចម្បាំងនិងដ្រូនទៀតផងរយៈពេលមួយសប្តាហ៍ចុងក្រោយនេះអ៊ុយក្រែនបានធ្វើទល្យកម្មរបស់ខ្លួនដោយបញ្ជាក់ថាយ៉ាងតិចទីក្រុងរបស់អ៊ុយក្រែនជាង40ទីក្រុងស្ថិតតែរងការបាញ់កំទេចដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីនិងពីយន្តហោះចម្បាំងរបស់រុស្ស៊ីទៀតផងជាពិសេសគឺយន្តហោះដ្រូននៅដំណាក់កាលចុងក្រោយនេះរុស្ស៊ីបើកប្រតិបត្តិការវាយប្រហារតាមអាកាសដោយយន្តហោះ drone ដែលរុស្ស៊ីទើបតែទិញបានពីប្រទេសអ៊ីរ៉ង់កាលពីថ្ងៃទី17ដុល្លារនិងថ្ងៃទី18ដុល្លារនេះយន្តហោះ drone របស់អ៊ុយក្រែនរបស់រុស្ស៊ីដែលប្រើតែយកពីប្រទេសអ៊ីរ៉ង់នោះបានបាញ់ជាថ្មីម្ដងទៀតទៅលើទីតាំងមួយចំនួននៅទីក្រុងគីវបណ្ដាលឲ្យទូឆេះផ្សែងយ៉ាងសន្ធោសន្ធៅប៉ុន្តែនៅក្នុងរូបភាពវីដេអូគេបានឃើញកងទ័ពអ៊ុយក្រែនប្រើប្រាស់អាវុធធុនស្រាប់នៅក្នុងដៃរបស់គីដូចជាអាវុធ AK ជាដើមបានបាញ់ស្កាត់ទៅលើយន្តហោះ drone របស់រុស្ស៊ីនោះដែលចុងក្រោយនេះបើតាមសេចក្តីរាយការណ៍មកថា drone របស់រុស្ស៊ីដែលទិញពីអ៊ីរ៉ង់នោះត
ត្រូវបានបាញ់ទម្លាក់ចំនួន17គ្រឿងគេពុំដឹងថាយុទ្ធរុស្ស៊ីមានដ្រូនរបស់អ៊ីរ៉ង់នេះចំនួនប្រមាណគ្រឿងនោះទីសហរដ្ឋអាមេរិកប្រកាសថាដំណាក់កាលចុងក្រោយនេះអ៊ុយក្រែនរងគ្រោះយ៉ាងខ្លាំងដោយសារតែការបាញ់មីស៊ីលចេញពីដ្រូនរបស់អ៊ីរ៉ង់គឺដ្រូនអត្តឃាតឬគេហៅថាការមីកាសហរដ្ឋអាមេរិកបានហៅការវាយប្រហាររបស់រុស្ស៊ីដំណាក់កាលចុងក្រោយនេះវាបង្កើតបាននៅភ្នក់ភ្លើងសង្គ្រាមឧក្រិដ្ឋកម្មសង្គ្រាមយ៉ាងធ្ងន់ធ្ងរបំផុតបើយោងតាមក្រសួងការបរទេសអ៊ុយក្រែននៅពេលដែលប្រព័ន្ធមីស៊ីល NASAM របស់សហរដ្ឋអាមេរិកនិងរបស់ប្រទេសផ្សេងៗទៀតមកដល់ទឹកដីអ៊ុយក្រែននោះគឺអ៊ុយក្រែននឹងដាក់ពង្រាយប្រព័ន្ធមីស៊ីលនេះនៅគ្រប់ក្រុងទាំងអស់របស់អ៊ុយក្រែនជាពិសេសគឺនៅរដ្ឋធានីគីវនិងនៅតាមឆ្នេរសមុទ្ររបស់អ៊ុយក្រែនដើម្បីទប់ទល់ក្នុងស្ថានភាពនៃការវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីនិងទប់ទល់ចំពោះការបាញ់ស្រូចដូចទឹកភ្លៀងពីយន្តហោះនៃគ្រាប់មីស៊ីលរបស់រុស្ស៊ីក្រសួងការបរទេសអ៊ុយក្រែនអះអាងថាប្រព័ន្ធមីស៊ីល NASAM នេះគឺអ៊ុយក្រែនទទួលបានការសន្យាបញ្ជូនមកឲ្យកងទ័ពអ៊ុយក្រែននោះគឺមានប្រទេសជាច្រើនដែលក្នុងនោះមានដាណឺម៉ាកអេស្ប៉ាញហូឡង់កាណាដាប្រព័ន្ធមីស៊ីល NASAM របស់សហរដ្ឋអាមេរិកនេះបច្ចុប្បន្នយ៉ាងតិចមានប្រទេសជិត20ប្រទេសបានកំពុងតែប្រើប្រាស់ប្រព័ន្ធមីស៊ីលរបស់សហរដ្ឋអាមេរិកប្រភេទនេះនៅក្នុងនោះគេអាចរាប់បានប្រទេស Norway, Finland, Spain, Holland, Oman, Lithuania, Indonesia, Australia, Qatar, Hungary, Poland, Bulgaria, Romania, Australia, ជប៉ុនកោះតៃវ៉ាន់ជាដើមប្រព័ន្ធមីស៊ីលរបស់អាមេរិកនាំសំនេះត្រូវបានឲ្យដឹងថាវាចាប់ផ្ដើមផលិតនៅឆ្នាំ2005ដែលប្រសិទ្ធភាពរបស់វាមិនខុសពីប្រព័ន្ធមីស៊ីលបាញ់ទម្លាក់យន្តហោះនិងបាញ់ទម្លាក់គ្រាប់មីស៊ីលរបស់រុស្ស៊ីអ៊ីស្រាអែល Iron Dome នោះទីរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែន Renisko បានបញ្ជាក់ថានៅពេលដែលប្រព័ន្ធមីស៊ីលនាំសំរបស់អាមេរិកមកដល់ទឹកដីរបស់អ៊ុយក្រែនហើយនោះគឺកងទ័ពអ៊ុយក្រែននឹងប្រើប្រាស់វាឲ្យមានប្រសិទ្ធភាពដូចនឹងប្រព័ន្ធរ៉ុកកែត HIMARS ដែលកំពុងអូសទៅប្រយុទ្ធនៅលើសមរភូមិជាក់ស្ដែងនៅភាគខាងកើតនិងភាគខាងត្បូងប្រទេសបច្ចុប្បន្ននេះអ៊ុយក្រែនមានប្រព័ន្ធរ៉ុកកែត HIMARS របស់អាមេរិកនេះគឺចំនួន20គ្រឿងប្រព័ន្ធរ៉ុកកែតប្រភេទនេះត្រូវបានគេពិពណ៌នាថាមានប្រសិទ្ធភាពយ៉ាងខ្លាំងក្នុងការវាយបកនិងវាយចំគោលដៅទៅលើទីតាំងរបស់កងទ័ពអ៊ុយរុស្ស៊ី HIMARS និង NASAM តែមើលដែលអ្នកជំនាញមើលឃើញថាវាជាប្រភេទមីស៊ីលជាប្រភេទមីស៊ីលដែលភ្ជាប់ដោយ GPS និងមើលផែនទីដោយ Google Earth ទៀតផងប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានថ្លែងថាកងទ័ពអាមេរិកកំពុងតែរងចាំយ៉ាងអន្តរសានៃការប្រើប្រាស់ប្រព័ន្ធមីស៊ីលរបស់អាមេរិកនាំសំដែលលោកអគុណយ៉ាងខ្លាំងចំពោះប្រធានាធិបតីអាមេរិកជូបៃដិនដែលបានសម្រេចបញ្ជូនប្រព័ន្ធមីស៊ីលប្រភេទនេះមកឲ្យអ៊ុយក្រែនរុស្ស៊ីប្រកាសកោតទោសចំពោះប្រទេសទាំងឡាយណាដែលបញ្ជូនអាវុធធុនធ្ងន់និងដូចជាប្រព័ន្ធមីស៊ីលនាំសំនេះជាដើមរុស្ស៊ីព្រមានថាគេនឹងសងសឹកទៅលើប្រទេសទាំងនោះប្រសិនបើនៅតែបន្តមកឲ្យអ៊ុយក្រែននៅអាវុធប្រភេទនេះប៉ុន្តែអ្នកជំនាញផ្នែកយោធាមើលឃើញថាពេលវេលានេះគឺរុស្ស៊ីហូសពេលទៅហើយក្នុងការគម្រាមពួកប្រចាំប្រទេសដូចនេះព្រោះរុស្ស៊ីបង្កើភ្នក់ភ្លើងសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនគឺអាក្រក់បំផុតដោយសារតែការប្រើប្រាស់ប្រព័ន្ធមីស៊ីលប៉ាឡេស្ទីននិងទម្លាក់គ្រាប់បែកនិងប្រើយន្តហោះដ្រូនបាញ់ទៅលើគោលដៅចំតែទៅលើគោលដៅរបស់ស៊ីវិលតែប៉ុណ្ណោះដែលគេចាត់ទុកថាវាជាឧក្រិដ្ឋកម្មសង្គ្រាមយ៉ាងធ្ងន់ធ្ងរបំផុតប្រព្រឹត្តដោយរដ្ឋាភិបាលរបស់ប្រធានាធិបតី Vladimir Putin